អាមេរិកដាក់ទណ្ឌកម្មរដ្ឋបတ်ការលក់អាវុធនិងសម្ភារៈយោធាឲ្យកម្ពុជាស្ថាបនិកគណៈបកបេដងជាតិនឹងចូលបំភ្លឺតុលាការកំពូលគណៈក្រសួងមហាផ្ទៃបដិសេធមិនចុះបញ្ជីបកបរដ្ឋនិងសង្គមស៊ីវិលប្រយុទ្ធបារម្ភពីជោគវាសនារមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រភ្នំតតុងខេត្តកំពតបាត់វិភាកជំនាញហេតុផលដែលលោកហ៊ុនសែនមន្ត្រីរដ្ឋគុណចិនដែលបានគ្រប់គ្រងអាសនៈខ្មែរក្រហមនៅអង្គការសហប្រជាជាតិរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាត់ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាចាត់លោកនាងជាទីមេត្រីរដ្ឋាភិបាលសហរដ្ឋអាមេរិកសម្រាប់ដាក់ទណ្ឌកម្មបន្ថែមលើរដ្ឋាភិបាលលោកហ៊ុនសែនរដ្ឋបတ်ការលក់អាវុធនិងសម្ភារៈយោធាឲ្យកម្ពុជាដោយសារបញ្ហាសិទ្ធិមនុស្សអំពើពុករលួយនិងកំណើនឥទ្ធិពលយោធាចិននៅប្រទេសកម្ពុជាការិយាល័យឧស្សាហកម្មនិងសន្តិសុខនៃក្រសួងពាណិជ្ជកម្មអាមេរិកឲ្យដឹងក្នុងសេចក្តីសម្រេចដែលផ្សាយកាលពីថ្ងៃទី8ខែធ្នូថាការបន្ថែមទណ្ឌកម្មរដ្ឋបတ်ការលក់អាវុធនិងសម្ភារៈយោធាឲ្យកម្ពុជានេះគឺដើម្បីឆ្លើយតបទៅនឹងការកើនឡើងនៃឥទ្ធិពលរបស់យោធាចិនកាន់តែខ្លាំងនៅក្នុងប្រទេសកម្ពុជាអាមេរិកសង្កត់ធ្ងន់ថាសកម្មភាពបែបនេះកំពុងធ្វើឲ្យទន់ខ្សោយនិងគំរាមកំហែងដល់សន្តិសុខក្នុងតំបន់ព្រមទាំងការឡើងនៅអំពើពុករលួយនិងការរំលោភសិទ្ធិមនុស្សដែលប្រព្រឹត្តដោយរដ្ឋាភិបាលកម្ពុជាក្រៅពីការសម្រេចហាមការនាំចេញសម្ភារៈយោធារបស់អាមេរិកច្រើនមុខទៅកម្ពុជានេះទណ្ឌកម្មនេះក៏មានទាំងការហាមការផ្ទេរសម្ភារៈយោធាទាំងនោះនៅក្នុងប្រទេសកម្ពុជាផងដែររដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មអាមេរិកអ្នកស្រីគីណារ៉ៃមុនដូថ្លែងក្នុងសេចក្តីថ្លែងការណ៍ថាសហរដ្ឋអាមេរិកនៅតែបដិញ្ញាចិត្តពេញទំហឹងរឿងឯករាជ្យនិងបូរណភាពរបស់កម្ពុជាអ្នកស្រីថាអាមេរិកជំរុញអរដ្ឋាភិបាលកម្ពុជាចាត់វិធានការប្រកបដោយអត្តន័យដើម្បីដោះស្រាយបញ្ហាអំពើពុករលួយនិងការរំលោភសិទ្ធិមនុស្សព្រមទាំងធ្វើយ៉ាងណាកាត់បន្ថយឥទ្ធិពលរបស់យោធាចិននៅកម្ពុជាពីព្រោះបញ្ហាយោធាចិននេះគឺគំរាមកំហែងដល់សន្តិសុខតំបន់និងពិភពលោកតន្តកម្មរបស់អាមេរិកលើកនេះធ្វើឡើងមួយខែក្រោយដែលរដ្ឋាភិបាលអាមេរិកទើបតែបានដាក់ទណ្ឌកម្មលើមន្ត្រីយោធាជាន់ខ្ពស់ខ្មែរពីររូបពាក់ព័ន្ធនឹងរឿងពុករលួយនៅមូលដ្ឋានទ័ពជើងទឹករៀមក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកកាលពីខែវិច្ឆិកាកន្លងមកនេះបានដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់ក្រសួងការពារជាតិលោកចៅភិរុននិងមេបញ្ជាការកងទ័ពជើងទឹកលោកទាវិញស្របពេលជាមួយគ្នានេះមន្ត្រីជាន់ខ្ពស់ការបរទេសអាមេរិកនឹងធ្វើដំណើរទៅកម្ពុជាក្នុងសប្តាហ៍នេះដើម្បីជជែករឿងទូននីតិរបស់កម្ពុជាដែលធ្វើជាប្រធានអាស៊ាននិងការបដិញ្ញារបស់អាមេរិកក្នុងការជួយគ្រប់គ្រងអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋកម្ពុជាសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យក្រសួងការបរទេសកាលពីថ្ងៃទី8ខែធ្នូឲ្យដឹងថាក្នុងដំណើរទស្សនកិច្ចនោះទីប្រឹក្សាក្រសួងការបរទេសអាមេរិកលោក Derek Charlotte និងជជែកអំពីទូននីតិរបស់អាស៊ានក្នុងការរក្សាសន្តិសុខតំបន់ការអភិវឌ្ឍសេដ្ឋកិច្ចនិងបញ្ហាសមុទ្រចិនខាងត្បូងផងដែរកាលពីឆ្នាំ2012នៅពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃជំនួបកំពូលអាស៊ានជាលើកទី2កម្ពុជារងការរិះគន់ជំទាស់ថាលំអៀងទៅរកចិនក្នុងរឿងសមុទ្រចិនខាងត្បូងរហូតដល់បានរារាំងអាស៊ានមិនឲ្យចេញសេចក្តីថ្លែងការណ៍រួមមួយបានចารย์លោកនាងជាទីមេត្រីប្រសាទសម្ដេចក្រមព្រះនរោត្តមរណរិទ្ធត្រូវបានធ្វើពិធីថ្វាយព្រះភ្លើងកាលពីព្រឹកថ្ងៃទី8ខែធ្នូប្រសាទរបស់ទ្រង់ត្រូវបានដង្ហែចេញពីព្រះដំណាក់ចាស់មកកាន់ព្រះមេរុមុខវត្តបទុមវតីរាជធានីភ្នំពេញដើម្បីធ្វើពិធីថ្វាយព្រះភ្លើងចាប់ព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីបានយាងជាអធិបតីក្នុងពិធីនេះដោយមានការយាងនិងអញ្ជើញចូលរួមពីព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុរាជវង្សានុវង្សលោកនាយករដ្ឋមន្ត្រីហ៊ុនសែន
ប្រធានប្រតិភិលោកសៃឈុំប្រធានរដ្ឋសភាលោកហេងសំរិនមេដឹកនាំបពប្រឆាំងលោកកឹមសុខាព្រមទាំងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលក្រុងភ្នំពេញមន្ត្រីរាជការនិងប្រជាប្រិយរដ្ឋអ៊ីស្រាអែលអ្នកទៀតចូលរួមដង្ហែប្រសព រដ្ឋាភិបាលបានកំណត់យកថ្ងៃ8ខែធ្នូជាថ្ងៃកាន់ព្រះមរណទុក្ខផ្លូវការទូទាំងប្រទេសដោយតម្រូវឲ្យបង្ហូតទង់ជាតិត្រឹមពាក់កណ្ដាលដងនៅតាមស្ថាប័នរដ្ឋនិងឯកជនចាប់បន្ថែមពីនេះគ្រប់ស្ថានីយវិទ្យុទូរទស្សន៍ជាតិនិងឯកជនត្រូវតែផ្អាកការសម្ដែងនិងការចាក់ផ្សាយនៅទស្សនីយភាពផ្សេងៗដែលមានលក្ខណៈសប្បាយគគ្រឹកគគ្រេងផងដែរ សម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានយាងចូលទីវង្គត់នៅថ្ងៃទី28ខែវិច្ឆិកាក្នុងជន្មមាយុ77ប្រាំពីរព្រះវស្សាដោយប្រារព្ធពិធីចាននៅព្រឹកថ្ងៃទី5ខែធ្នូប្រសពរបស់ព្រះអង្គត្រូវបានយាងដង្ហែពីប្រទេសបារាំងមកកម្ពុជាវិញការនៅមានប្រជញ្ញសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានចូលប្រលូកក្នុងឆានយោបាយនៅឆ្នាំ1994ក្នុងតួនាទីអគ្គលេខាធិការគណៈបក្សហ្វុនស៊ិនប៉ិច មុននឹងឡើងជាប្រធានបកនៅឆ្នាំ1996ក្រោយប្រអង្គធ្លាប់កាន់តំណែងជានាយករដ្ឋមន្ត្រីទី1ពីឆ្នាំ1996ដល់ឆ្នាំ1997មុននឹងត្រូវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើរដ្ឋប្រហារទម្លាក់ព្រះអង្គពីតំណែងព្រះអង្គធ្វើជាប្រធានរដ្ឋសភាចន្លោះឆ្នាំ1996ដល់ឆ្នាំ2006និងតំណែងចុងក្រោយធ្វើជាប្រធានឧត្តមក្រុមប្រឹក្សាប្រមហាក្សត្រ រហូតដល់ថ្ងៃចូលទីវង្គត់ចាន់លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington មិត្តភ័ក្ដិនិងប្រពន្ធរបស់សមាជិកគណៈបក្សប្រជាជាតិម្នាក់គឺលោកទុំប៊ុនថនសោកស្ដាយចំពោះការចាប់ខ្លួនលោកជាលើកទី2កាលពីចុងខែកញ្ញាក្រោយពីលោកត្រឡប់មកពីប្រទេសថៃតើមូលហេតុអ្វីបានជាលោកសម្រេចចិត្តវិលត្រឡប់មកកម្ពុជាវិញបើទោះបីជាដឹងថានឹងត្រូវជាប់ពន្ធនាគារក៏ដោយចាសសូមលោកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាសសូមអរគុណ ជាលោកនាយកទីមេត្រីដែលឡាយតាក់ទងនឹងស្ថាបនិកគណៈបកបេដងជាតិលោកសៀមភ្លុកថាលោកនឹងចូលរួមក្នុងសវនាការនៃតុលាការកំពូលករណីប្តឹងក្រសួងមហាផ្ទៃដែលបានបដិសេធមិនចុះបញ្ជីឲ្យគណៈបកលោកតាមការកំណត់របស់តុលាការ ជាមន្ត្រីសង្គមស៊ីវិលធ្វើការងារផ្នែកបោះឆ្នោតថាការប្តឹងផ្តល់នេះគឺជាសិទ្ធិរបស់គណៈបកបេដងជាតិក្នុងការស្វែងរកយុត្តិធម៌ ចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកត្រីសុជីវីរាយការណ៍ព័ត៌មាននេះប្រធានតុលាការកំពូលលោកដិតមុនទីបានចេញលិខិតអញ្ជើញចំនួន3ដាច់ដលៃពីគ្នាក្នុងនោះរួមមានស្ថាបនិកគណៈបកបេះដូងជាតិលោកសៀមភ្លុកនិងមេធាវីការពារក្តីគណៈបកបេះដូងជាតិលោកសំសុគង្គនិងលោកមេធាវីជួងជុងងីដើម្បីចូលរួមសវនាការនៅថ្ងៃទី21ខែធ្នូខាងមុខនេះ ករណីប្តឹងសុំឲ្យតុលាការកំពូលចេញដីកាបង្គាប់ឲ្យក្រសួងមហាផ្ទៃចុះបញ្ជីគណៈបកបេះដូងជាតិលិខិតរបស់ប្រធានតុលាការកំពូលចុះកាលពីថ្ងៃទី3ខែធ្នូរំលឹកឲ្យដើរបណ្តឹងយកឯកសារតាក់ទងនឹងរឿងក្តីនេះមកជាមួយផងប្រសិនបើមានស្ថាបនិកគណៈបកបេះដូងជាតិលោកសៀមភ្លុកឲ្យវិទ្យុអាស៊ីសេរីដឹងនៅថ្ងៃទី8ខែធ្នូថាលោកនៅតែមានសង្ឃឹមលើតុលាការសម្រាប់ក្តីដោយផ្អែកលើអង្គហេតុនិងអង្គច្បាប់ លោកស្នើទៅតុលាការថាដើមបីស្ដារលទ្ធិប្រជាធិបតេយ្យនិងកិត្តិយសមុខមាត់ជាតិតុលាការកំពូលមិនត្រូវភ្ជាប់រឿងការចុះបញ្ជីគណៈបកបេះដូងជាតិនេះពាក់ព័ន្ធនឹងរឿងនយោបាយឡើយកាលពីថ្ងៃទី26ខែវិច្ឆិកាគណៈបកបេះដូងជាតិបានដាក់ពាក្យប្តឹងទៅតុលាការកំពូលព្រោះគណៈបកនេះយល់ថាការសម្រេចរបស់ក្រសួងមហាផ្ទៃកាលពីខែកក្កដាដែលមិនចុះបញ្ជីឲ្យនោះមិនបានឈរលើអង្គហេតុនិងអង្គច្បាប់ ក្រសួងមហាផ្ទៃចាត់ប្រកាសថាគណៈបកនេះបានខ្លែងបន្លំស្នាមមេដៃអ្នកគ្រប់គ្រងទោះយ៉ាងណាស្ថាបនិកគណៈបកបេះដូងជាតិលោកសៀមភ្លុកនិយាយថាគណៈបកបេះដូងជាតិបានដាក់ពាក្យស្នើសុំចុះបញ្ជីកាលពីថ្ងៃទី9ខែកក្កដានៅក្រសួងមហាផ្ទៃហើយក្រសួងបានទៀមទាត់ឲ្យកែសម្រួលលក្ខន្តិកៈចំនួន3លើក
hai cái nắp bản đi tay thưa tam ca này nhóm bàn tay cửa xuống mình ban chun đầm nắng pi snam mệt đầy nụ tì cái nắp bản đi bàn to thả tì bầm phớt cửa xuống bạn để xét cho bên trí cái nắp bản bệ đồ chiết đôi sông an hai thả miền cá đất mệt đầy chùm núa khay mình lóm ở tạ sẹn nhàn bục cốt cá đất mệt đầy thưa khôi côn đập hiếp đắp bay bằng can bản đi man chùm núa nẹt quằm tró nâng lại khăn tay cạ cái nắp bản tôi pi bắp cái nắp bản này vô bãi chị đàm trong bên cạnh đời này, vật chủ Azizrei mình ai xong ca trả lại tòa bình nhận nông biệt cửa xuống hạp tế lục hiệu sắp hẹp bàn tế, nơi thằng ngay tì bàm bây khai thân nụ. Tùa chỉ bạp này lục hiệu sắp hẹp, phá lọc bạp xa ra bộ đồng miên khăn nông sọc, đòi bộ miên lục xìm phốc, thác ba cửa xuống bật nâng vĩnh bà rơi dắt chọp cục. Tùa giang ná nẹ xâm rộng xâm rùa phần này ổng kết ra bộ ổng ca khá lòm mớt cả bọc chất nọt khổng ph ca xâm lạch bất đơn rộp bọc cả nạp bạc bệ đồn chiến này cứ chơi rương trầm trừ. Bố tạm phá lời chấp bác, bán bác phá lời oi cả nạp bạc này rộng dụt tới thóa tạm chấp bác. Bệ đây cả nạp bạc này mình dụt sợp tạm cửa xuống hạp tế. Đại bạc đây xét cho bằng chí oi cả nạp bạc này. Tôi chỉ bạc này, nẹ thươi ca nghe tẹn tôn ca bọc chất nào rụm này, mình chẳng khởi miễn ca bất đơn bác bạc này lời. Lúc dụt thả cửa xuống hạp tế, cua bất đơn bọc đơn miễn chạy lẹ oi cả nạp bạc này. Không đồng nạng cao xin nào cho bằng chí, đảm bây ai cả nạng bác bệ đồng chí, miên lạc tập hiếp cài đồng rớ rư bằng bình bằng thái nơi ở vây đàn khóa khát. Khâm tha, ách miên ca bị nứt mơ, miên ca được chạy mơ, hoài miên ca bằng hành, nè, rồi bỏ tà lạc ca nâng, thả ta bị nứt mơ, thả ta xung hạp tây, nâng rư cô cả nạng bác dù bài đồng phí nâng, vì ách miên ca bằng bình khí nha thế, ưu tổ hô thế, nè, ca bằng bình lạc khăn rồi bỏ cả nạng bác dù bài tây xung hạp tây, hay xung hạp tây bàn phương tám đồng đập đôi. ដំណាក់ការនៃការបង្ហាញនឹងទេមុននឹងចូលទៅដល់ការបណ្ដឹងបាទចំណោមគណៈបកនយោបាយទាំង7ដែលកើតចេញពីអតីតមន្ត្រីគណៈបកសង្គ្រោះជាតិគណៈបកបេះដូងជាតិត្រូវបានមេដឹកនាំបកកាន់អំណាចចាប់អារម្មណ៍ខ្លាំងក្នុងនោះលោកហ៊ុនសែនធ្លាប់ប្រាប់ទៅលោកសខេងកុំឲ្យចូលបញ្ជីគណៈបកនេះបើបកនេះមិនបានបំពេញបែបបទតាមលក្ខខណ្ឌរបស់ក្រសួងមហាផ្ទៃ ចំណែកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានធ្លាប់ចោទប្រកាន់ថាគណៈបកនេះមានលោកសំរងស៊ីនៅពីក្រោយនិងទទួលបានលុយពីលោកសំរងស៊ីក្នុងការធ្វើសកម្មភាពនយោបាយអ្នកវិភាគនយោបាយដែលកំពុងតែភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុកលើកឡើងថាការប្តឹងគ្នាតាមផ្លូវតុលាការនេះគ្រាន់តែជាសកម្មភាពតវ៉ាគ្នាតាមផ្លូវច្បាប់ប៉ុន្តែលោកថាការសម្រេចគឺស្ថិតនៅក្នុងដៃរបស់លោកហ៊ុនសែនលោកយល់ថាលោកនាយរដ្
cao chênh tứ nè đại chiết nạ đắc nôm cả nạ bạc bẹ đông chiết ai dục từ khô sna tha bẹ đông chiết cứ chia sòng cù chiết đôi chân ấy chia sàn dấu bài mùi nâng cứ vì miên ất thì bố nó chật phải chia bỏ rọt đấy nè mùi bên tiết cả nạ bạc bẹ đông chiết ấy chia mở nô kiện chả án tì thị kì lô xóm rẻ thay đôi chân ấy hái trong rư mình chóng krom lục hôn phán ai mơ khơi tha việt tư chia bạc rẻ cả đài ai chia chả rắn này ca รวมสหการขึ้นเนี่ยตัวอย่างนั้นลูกเสียมพลกในแต่เมียนกระไดสังคมทาปะการอมนัยนั่งปีจารณาสำรับสำรู้พลับประตูจมหอในก้าสำหรับจัดลางวิ้งตามระยะสิกใดสำหรับในตุลาการกอมปูลคืออนุญาตอ้อยกันนะปะเบดงชีดไอทเวสการมาเพียบนโยบายบานนิคยมโสชีวีบรรจุอาซีสไรปิรัตนีวอชิงตันលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងវាយប្រហារសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចមួយចំនួនដែលធ្លាប់បានគាំទ្រអាសនៈរបស់របបកម្ពុជាប្រជាធិបតេយ្យនៅអង្គការសហប្រជាជាតិក្រោយដែលរបបខ្មែរក្រហមត្រូវបានកងទ័ពវៀតណាមផ្ដួលរំលំនៅថ្ងៃទី7ខែមករាឆ្នាំ1979ប៉ុន្តែលោកហ៊ុនសែនមិនបាននិយាយដល់ប្រទេសចិនដែលធ្លាប់បានគាំទ្រអាសនៈរបស់ខ្មែរក្រហមនៅអង្គការសហប្រជាជាតិដែរនោះទេតើលោកហ៊ុនសែនកំពុងព្យាយាមការពារចិនបិទបាំងប្រវត្តិសាស្ត្រឬក៏យ៉ាងណាសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់បទវិភាគអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាសសូមអរគុណចាន់លោកណានជាទីមេត្រីអង្គបរិយជំនុំជម្រះនៃសាលាក្តីខ្មែរក្រហមបានបោះពុំផ្សាយសេចក្តីសម្រេចជាង260ដែលចងក្រងរយៈពេល14ឆ្នាំជាលើកទី1ប៉ុន្តែមានតែជាភាសាអង់គ្លេសនិងបារាំងតែគ្មានភាសាខ្មែរ
ប្រធានផ្នែកកិច្ចការសាធារណៈនិងជាអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមលោកណេតភត្រាថ្លែងក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី8ខែធ្នូថាកម្រងសេចក្តីសម្រេចរបស់អង្គបូរេជំនុំជម្រះនេះត្រូវបានចងក្រងដោយមន្ត្រីច្បាប់និងមន្ត្រីប្រឹក្សាមួយក្រុមរបស់អង្គបូរេជំនុំជម្រះក្រោមការណែនាំរបស់ចៅក្រមនៃអង្គបូរេជំនុំជម្រះកម្រងយុទ្ធសាស្ត្រដែលមានកម្រាស់753ទំព័រជាភាសាអង់គ្លេសនិង316ទំព័រជាភាសាបារាំងគឺពាក់ព័ន្ធនឹងសេចក្តីសម្រេចលើការឃុំខ្លួនបណ្ដោះអាសន្នភាពអាចទទួលឬក៏សុពលភាពរបស់ភ័ស្តុតាងនិងទ្រឹស្ដីច្បាប់នៃសហឧក្រិតកម្មរួមជាដើមឯកសារពិគ្រោះផ្នែកច្បាប់នេះចេញផ្សាយតាមប្រព័ន្ធអេឡិចត្រូនិកនិងអាចរកបានតាមគេហទំព័រផ្លូវការរបស់សាលាក្តីខ្មែរក្រហម www.eccc.gov.kh យ៉ាងលោកនាងជាទីមេត្រីអ្នកស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់2971នាក់ក្រោយពីមានអ្នកជំងឺ4នាក់ទៀតបានស្លាប់ចាក្នុងនោះ2នាក់មិនបានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញគឺមាន14នាក់ក្នុងនោះករណីនាំចូលពីក្រៅប្រទេសចំនួន2នាក់ចាក់កត្រំព្រឹកថ្ងៃទី8ខែធ្នូកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបជាង120,000នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង110,000នាក់ចាក់ក្រសួងសុខាភិបាលប្រកាសថាកត្រំថ្ងៃទី7ខែធ្នូរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋចាប់ពីអាយុ5ឆ្នាំឡើងទៅបាន 70% ហើយក្នុងចំណោមអ្នកដែលត្រូវចាក់សរុបចំនួនជាង14,200,000នាក់ចាក្នុងនោះអ្នកចាក់បាន2ដូសមានជាង13,500,000នាក់ហើយនឹងអ្នកចាក់បាន3ដូសជាង2,500,000នាក់ចាក់លោកនាងជាទីមេត្រីសាលាដំបងខេត្តកោះកុងបានសម្រេចបន្តសវនាការកាត់ក្តីសំណុំរឿងសកម្មជនដីធ្លី2នាក់គឺលោកស្រីផាងយើងនិងលោកស្រីសេងលីនទៅថ្ងៃទី11ខែមករាឆ្នាំ2022ខាងមុខជាបន្តទៀតក្រោយពីបានបើកសវនាការរយៈពេល73ម៉ោងកាលពីថ្ងៃទី8ខែធ្នូចាប់ប្រវត្តិនៅសកម្មជនដីធ្លីមកពីសហគមន៍ចំនួនដីធ្លីចំនួន6នៅស្រុកស្រែអំបិលបទុមសាគរនិងស្រុកថ្មបាំងនៅខេត្តកោះកុងសរុបប្រមាណ7,700នាក់បាននាំគ្នាចូលរួមតាមដាននិងតវ៉ាបិទផ្លូវនៅខាងមុខសាលាដំបងខេត្តកោះកុងពេញមួយថ្ងៃទី8ខែធ្នូដើម្បីទាមទារឲ្យតុលាការកាត់ក្តីដោយយុត្តិធម៌និងទម្លាក់ចោលបទចោទប្រឆាំងនឹងតំណាងសហគមន៍ដីធ្លីទាំង2រូបរបស់ពួកគេពួកគេក៏បានប្រមូលផ្ដុំគ្នាលើកបដានិងស្រែកតវ៉ាឲ្យតុលាការផ្ដល់យុត្តិធម៌ដល់តំណាងដីធ្លីរបស់ពួកគេអាជ្ញាធរខេត្តបានដាក់ពង្រាយរណាំងនិងកម្លាំងប្រដាប់អាវុធប្រមាណ50នាក់ដើម្បីការពារនៅខាងមុខសាលាដំបងខេត្តកោះកុងព្រមទាំងមានកម្លាំងស៊ីវិលចម្រុះជាច្រើនអ្នកទៀតផងទោះយ៉ាងណាពុំមានការផ្ទុះអំពើហិង្សានៅក្នុងការតវ៉ានេះឡើយបរដ្ឋបាននាំគ្នារំសាយទៅវិញក្រោយដែលតុលាការបានអនុញ្ញាតឲ្យលោកស្រីផៅយើងនិងលោកស្រីសេងលីនបានចេញមកផ្ទះវិញនិងសម្រេចបន្តសវនាការនៅពេលក្រោយគឺនៅថ្ងៃទី11ខែមករាឆ្នាំ2022ខាងមុខចាលោកស្រីផៅយើងនិងលោកស្រីសេងលីនរងនៅបាត់ចោលថាញុយងអពពិតអំពើបង្កឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមនិងបរិហាគេជាសាធារណៈប្រពត្តទៅនៅមុខក្រសួងដែនដីក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2019លោកស្រីផៅយើងប្រាប់វិទ្យុអសីស្រីកាលពីថ្ងៃទី8ខែធ្នូនៅមុនពេលចូលសវនាការដោយសង្ឃឹមថាតុលាការនឹងទម្លាក់ចោលរបាត់ចោតប្រឆាំងនឹងលោកស្រីនិងតំណាងសហគមន៍ដីធ្លីដតីទៀតខ្ញុំមានស្នាមមេដៃដល់តែ658នាក់ដែលបងប្អូនប្រជាពលរដ្ឋទាំងអស់នេះចា៎គាត់ហួសចិត្តចាគាត់សុំអះអាងនៅចំពោះមុខតុលាការថាគាត់អះអាងថាខ្ញុំអត់បានញុះញង់អត់បានបង្កភាពពុកបោអីទេអញ្ចឹងហើយខ្ញុំសង្ឃឹម
Yang tự tui tha đầm nó sai đây thì rồi bao bong bồn phải chia bao rót không khai có công cả đôi chia bao rút khi ông cả đói từ từ đó sai cũng đó hơi tục châu đập chín năm bàn cất tiền kê từ to vai châu thay nhiều nhiều người dân khi ông ăn từ từ vô ván này nhom chưa chấp khang à bong bồn ông bù mình nhom chưa chấp khang à bị rồi rồi đó nghe rồi từ nhom dễ nhom hô từ này tài lực mới chưa chấp khô từ này nhom lên sợ về riêng khá hò riêng mong nhom chưa chấp ចាន់លោកស្រីផៃយើងនិងលោកស្រីសេងលីនត្រូវបានគេស្គាល់ថាជាសកម្មជនដែលធ្លីដលេចធ្លោពីអ្នកក្នុងខេត្តកោះកុងដែលហ៊ានចេញមុខតវ៉ាទាមទាររកដំណោះស្រាយពីក្រុមហ៊ុនស្គមអំពើរបស់លោកអុកញ៉ាលីយ៉ុងផាត់ដែលជាសមាជិកផលិតភាពរបស់គណៈបកប្រជាជនកម្ពុជានិងក្រុមហ៊ុនរបស់លោកអុកញ៉ាហេងហ៊ុយដែលបានប្រើគ្រឿងចាក់រំលោភយកដីធ្លីពួកគាត់កន្លងមកនេះ ចូលនៅនាងជាទីមេត្រីកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃក្រៅតែពីផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube លោកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងដំណើរគ្នាតាមរលកធាតុអាកាសខ្លី ឬ Shortwave ពេលព្រឹកចាប់ពីម៉ោង 5 កន្លះ ដល់ម៉ោង 6 កន្លះ តាមរយៈរលកធាតុអាកាសខ្លី 9390 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រ និង 11800 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ ចាសសម្រាប់ពេលយប់វិញគឺចាប់ពីម៉ោង 7 កន្លះ ដល់ម៉ោង 8 កន្លះ តាមរយៈរលកធាតុអាកាសខ្លី 9390 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រ និង 15155 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រ ចាសសូមអរគុណ ចាន់លោកនាងជាទីមេត្រីកំពុងកងពលតូចថ្មើរជើងលេខ 51 ប្រចាំការនៅតំបន់អូវេជន់ត្រុកអូជ្រៃខេត្តបន្ទាយមានជ័យ បានឃាត់ខ្លួនពលករខ្មែរ 12 នាក់ដែលបានលួចឆ្លងដែនខុសច្បាប់ចូលទៅប្រទេសថៃកាលពីថ្ងៃទី 8 ខែធ្នូ ចាំមេបញ្ជាការវរៈស្នាតូចថ្មើរជើងលេខ 515 លោកវរៈស្នេហ៍តូប៉ែនសុគន្ធ ឲ្យកាសែតក្នុងស្រុកដឹងថាពលករទាំង12នាក់នោះបានចាញ់បោកមេខ្យល់ដែលបញ្ចុះបញ្ចូលពួកគេលួចឆ្លងដែនទៅរកការងារធ្វើនៅក្នុងប្រទេសថៃចាំមន្ត្រីសង្គមសិវិលមួយចំនួនធ្លាប់លើកឡើងថាមូលហេតុដែលប្រជាពលរដ្ឋនៅតែបន្តលួចឆ្លងដែនដោយប្រថុយប្រថាននេះគឺដោយសារតែពួកគាត់មានជីវភាពទីតួក្រគ្មានការងារធ្វើនៅក្នុងស្រុកនិងជំពាក់បំណុលធនាគារឬមីក្រូហិរញ្ញវត្ថុជាដើម ចាំមន្ត្រីសង្គមសិវិលទាំងនោះក៏បានស្នើសុំដល់រដ្ឋាភិបាលឲ្យបង្កើតការងារក្នុងស្រុកឲ្យបានច្រើនដើម្បីឲ្យប្រជាពលរដ្ឋអាចមានការងារធ្វើរកប្រាក់ចំណូលដល់ស្រ័យជីវភាពក្នុងគ្រួសារ ចាន់លោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងវេប្រហារសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចមួយចំនួនដែលធ្លាប់បានគ្រប់គ្រងអាសនៈរបស់របបកម្ពុជាប្រជាធិបតេយ្យឬរបបខ្មែរក្រហមនៅអង្គការសហប្រជាជាតិក្រោយដែលខ្មែរក្រហមត្រូវបានកងទ័ពវៀតណាមផ្ដួលរំលំនៅថ្ងៃទី 7 ខែមករាឆ្នាំ 1976 ការថ្លែងនេះគឺនៅពេលដែលលោកហ៊ុនសែនចូលរួមពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានមិត្តភាពកម្ពុជាចិនស្ទឹងត្រង់ក្រូចឆ្មាដែលជាអំណោយរបស់ប្រទេសចិនប៉ុន្តែនៅក្នុងពេលនោះលោកហ៊ុនសែនមិនបាននិយាយដល់ប្រទេសចិនដែលធ្លាប់បានគ្រប់គ្រងអាសនៈរបស់ខ្មែរក្រហមនៅអង្គការសហប្រជាជាតិដែរនោះទេ តើលោកហ៊ុនសែនកំពុងព្យាយាមការពារចិនបិទបាំងប្រវត្តិសាស្ត្រឬក៏យ៉ាងណាសូមលោកអ្នកនាងស្ដាប់បទវិភាគរបស់អ្នកស្រីសុជីវីជំនាញរឿងនេះដូចតទៅនរណាក៏ដឹងដែរថារដ្ឋាភិបាលនៃបកកុម្មុយនីស្តជិនគឺជាអ្នកទ្រទ្រង់របបកម្ពុជាប្រជាធិបតេយ្យឬរបបខ្មែរក្រហមដ៏ធំជាងគេតែមួយគត់តាំងពីមុនពេលខ្មែរក្រហមនៅជាកងទ័ពឧទ្ទាម ធ្វើសង្គ្រាមប្រឆាំងនឹងរបបសាធារណរដ្ឋខ្មែររបស់លោកលន់នល់នោះទៅទៀតបើទោះជារបបអាវខ្មៅខ្មែរក្រហមត្រូវបានផ្ដួលរំលំដោយកងទ័ពវៀតណាមនៅក្នុងឆ្នាំ 1979 ក្តីចិននៅតែបន្តគាំទ្រក្រុមខ្មែរក្រហមរហូតដល់ពេលមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីលេចចេញជារូបរាងនៅក្នុងឆ្នាំ 1991 ដែលជាការត្រួសត្រាយផ្លូវសម្រាប់ការបោះឆ្នោតនៅកម្ពុជាទើបចិនលែងរវីរវល់ជាចំហជាមួយក្រុមខ្មែរក្រហមបន្តទៀតនៅពេលខ្មែរក្រហមកាន់អំណាចចិន
ជាអ្នកផ្ដល់ការគាំទ្រដល់ខ្មែរក្រហមស្ទើរគ្រប់បែបយ៉ាងតាំងពីផ្នែកការទូតនយោបាយសេដ្ឋកិច្ចនិងយោធានៅពេលវៀតណាមលើកទ័ពចូលផ្ដួលរំលំខ្មែរក្រហមនិងលើកបន្ទប់ក្រុមលោកហ៊ុនសែនចិនថែមទាំងបានលើកទ័ពចូលធ្វើសង្គ្រាមប្រដៅមេរៀនដល់វៀតណាមថែមទៀតលើសពីនេះចិនដែលបានត្រូវរើគ្នាជាមួយអាមេរិកខ្លាំងនៅពេលនោះក៏បានចូលដៃជាមួយអាមេរិកគាំទ្ររបបខ្មែរក្រហមនិងការពារអាសនៈខ្មែរក្រហមនៅអង្គការសហប្រជាជាតិបើប្រៀបជាមួយអាមេរិកចិនគឺជាអ្នកគាំទ្រខ្មែរក្រហមតាំងពីមុនពេលពួកគេឡើងកាន់អំណាចក្នុងពេលគ្រប់គ្រងអំណាចនិងក្រោយពេលបាត់បង់អំណាចប៉ុន្តែអាមេរិកបានគាំទ្រអាសនៈខ្មែរក្រហមនៅអង្គការសហប្រជាជាតិទើបតែក្រោយពេលដែលខ្មែរក្រហមត្រូវបានកងទ័ពវៀតណាមផ្ដួលរំលំនោះទេទោះយ៉ាងណាក៏ដោយថ្លៃនៅថ្ងៃទី23ខែវិច្ឆិកាក្នុងពេលចុះសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានដែលជាជំនួយរបស់ចិននិងនៅចំពោះមុខឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាលោកហ៊ុនសែនបែរជាប្រលះអាមេរិកនិងប្រទេសលោកខាងលិចថាជាអ្នកគាំទ្រខ្មែរក្រហមនៅអង្គការសហប្រជាជាតិប៉ុន្តែលោកហ៊ុនសែនមិនបាននិយាយដល់ប្រទេសចិននោះទេបើទោះបីជាចិនធ្លាប់បានគាំទ្រខ្មែរក្រហមក្តីយើងគិតមើលចំណាយពេលប្រមាណឆ្នាំដើម្បីដោះស្រាយបញ្ហាខ្មែរសម្រាប់ខ្មែរមានបរទេសណាបង្ហាញការសោកស្ដាយថារដ្ឋបាលនោះនាំមកនៅសង្គ្រាមទេគេអត់ដែលបង្ហាញនៅការសោកស្ដាយណាមួយនៅទាំងវើដែលពួកគេបានធ្វើប្រទេសប្រជាធិបតេយ្យមួយចំនួនគ្រប់គ្រងរដ្ឋបាលយោធារបស់លន់នល់និងគ្រប់គ្រងអាសនៈរបស់ពួកលន់នល់នៅឯអង្គការសហប្រជាជាតិដល់តែក្រោយមកគាំទ្រខ្មែរក្រហមឲ្យអង្គុយនៅអង្គការសហវិជ្ជាជីវៈ2ឆ្នាំតើគេបានបង្ហាញនៅការសោកស្ដាយណាមួយនៅទង្វើដែលគេបានធ្វើប្រឆាំងនឹងការរស់រានមានជីវិតឡើងវិញរបស់ប្រជាជនកម្ពុជាទេបើទោះជាលោកហ៊ុនសែនថ្លែងមិនឲ្យប៉ះពាល់ដល់ប្រទេសចិនដែលជាមិត្តដៃថែបនៅពេលនេះក្តីប្រកាសដែលគេមិនអាចប្រកែកបាននោះដោយសារតែជំហរគាំទ្ររបស់ចិនចំពោះខ្មែរក្រហមលោកហ៊ុនសែនក៏ធ្លាប់បានធ្វើជាសត្រូវរបស់ចិនលោកហ៊ុនសែនអាចជាមេដឹកនាំរបស់កម្ពុជាម្នាក់ដែលធ្លាប់ស្អប់ចិនខ្លាំងជាងគេក៏ថាបានជាក់ស្ដែងនៅក្នុងសំណេរមួយនៅក្នុងឆ្នាំ1988លោកហ៊ុនសែនធ្លាប់វាយប្រហារនិងថ្កោលទោសប្រទេសចិនថាជាឫសគល់នៃសោកនាដកម្មទាំងឡាយនៅកម្ពុជាប្រហែលជាដោយសារទស្សនៈអវិជ្ជមានខ្លាំងដែលលោកហ៊ុនសែនធ្លាប់មានចំពោះចិននេះហើយទើបគេឃើញថារបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលមានវៀតណាមជាបង្អែកនិងដែលមានលោកហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីចាប់តាំងពីឆ្នាំ1985បានធ្វើទុកបុកម្នេញយ៉ាងខ្លាំងទៅលើជនជាតិចិននៅកម្ពុជាដែលនៅសេសសល់ពីការស្លាប់នៅក្នុងរបបខ្មែរក្រហមនិងបានបង្ខំឲ្យជនជាតិចិនមួយចំនួនត្រូវរត់ភៀសខ្លួនស្វែងរកការជ្រកកោននៅប្រទេសទី3ជាការពិតណាស់នៅក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាសេរីភាពរបស់ប្រជាជនចិនឬអ្នកជាប់ខ្សែស្រឡាយចិនត្រូវបានរដ្ឋអំណាចរដ្ឋបិទតឹងតែងដែលសំបីតែភាសាជនជាតិរបស់ខ្លួនក៏មិនត្រូវបានរដ្ឋអំណាចអនុញ្ញាតឲ្យសិក្សានោះឡើយក្រៅពីនោះអ្នកដែលជាប់ខ្សែស្រឡាយចិនឬក៏កូនចៅចិនក៏ត្រូវរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាបែងចែកជាក្រុមដោយឡែកខុសពីប្រជាជនដទៃទៀតគេចុះស្ថិតិអ្នកដែលមានសម្បុរសភ្នែកតឹងនៅក្នុងបញ្ជីមួយដែលគេឲ្យឈ្មោះថាស្ថិតិ351អ្នកមានឈ្មោះនៅក្នុងស្ថិតិ351នេះត្រូវបានគេរើសអើងមិនមានសិទ្ធិសេរីភាពពេញលេញដូចគេឯងនោះឡើយក្នុងនីតិរដ្ឋមន្ត្រីការបរទេសនៃសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាលោកហ៊ុនសែនធ្លាប់បានសរសេរលិខិតទៅប្តឹងពួកខ្មែរក្រហមនៅអគ្គលេខាធិការអង្គការសហប្រជាជាតិដោយហៅក្រុមខ្មែរក្រហមថាជាអាយ៉ងរបស់ប្រទេសវៀតទីនិយមចិនលោកហ៊ុនសែនក៏ធ្លាប់ទទួលស្គាល់នៅក្នុងសំណេរផ្លូវការនាពេលនោះថាចិនគឺជាប្រភពគ្រោះមហន្តរាយរាប់មិនអស់នៅកម្ពុជាផងដែរមែនតែនទៅលោកហ៊ុនសែនចាប់ផ្ដើមត្រូវរើជាមួយចិនទើបតែនៅក្រោយរដ្ឋប្រហារទម្លាក់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិពីនាយករដ្ឋមន្ត្រីទី1នៅក្នុងឆ្នាំ1997ជាពិសេសនៅក្រោយពីចិនចាប់ផ្ដើមបោះបង់ចោលព្រះអង្គម្ចាស់រណឫទ្ធិរួចងាកមកចាប់លោកហ៊ុនសែនវិញដោយសារតែចិនគ្មានក្តីរំពឹងថាព្រះអង្គម្ចាស់រណឫទ្ធិអាចវិលត្រឡប់មកកាន់អំណាចវិញបាននិងម្យ៉ាងទៀតដោយសារតែចិនមិនទុកចិត្តព្រះអង្គថាជាមនុស្សស្ម័គ្រស្មោះជាមួយចិនដោយលោកហ៊ុនសែនព្រោះតែព្រះអង្គធ្លាប់គង់និងសិក្សានៅប្រទេសលោកខាងលិចនិងតែងធ្លាប់ចង់មានទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចថែមទៀតចាប់តាំងពីពេលនោះមកទំនាក់ទំនងរវាងលោកហ៊ុនសែននិងចិនកាន់តែល្អប្រសើរឡើងហើយគេកម្រឃើញណាស់
ថាលោកហ៊ុនសែនហ៊ានថ្លែងរិះគន់ចិនជាសាធារណៈនៅទង្វើរបស់ចិនធ្លាប់បានធ្វើនៅក្នុងអតីតកាលជាពិសេសគឺការគ្រប់គ្រងរបបខ្មែរក្រហមដែលជារបបកាប់សម្លាប់រង្គាលពលរដ្ឋខ្លួនឯងឲ្យស្លាប់ជាច្រើនលានអ្នកហើយក៏ជាអតីតរបបដែលក្រុមលោកហ៊ុនសែនផ្ដួលរំលំជាមួយវៀតណាមផងដែរផ្ទុយទៅវិញលោកហ៊ុនសែនតែងអួតសរសើរពីចិនស្ទើរគ្រប់រឿងលោកហ៊ុនសែននិយាយថាអ្នកនយោបាយចិនមានឫកពីល្អសុភាពរាបសារគោរពរូបលោកចិនមិនជ្រៀតជ្រែកលូកលាន់ចូលការងារផ្ទៃក្នុងរបស់កម្ពុជាចិនតែងធ្វើតាមសំណើរបស់កម្ពុជាឬថាជំនួយចិនមិនសាមញ្ញំឬគ្មានលក្ខខណ្ឌជាដើមក្រៅពីនេះគុំថាឡាយដល់ទៅរដ្ឋាភិបាលចិនដែលលោកហ៊ុនសែនមិនហ៊ាននិយាយប៉ះពាល់ដល់សម្បីតែជនជាតិចិនជាអ្នកចំណូលថ្មីកំពុងរស់នៅកម្ពុជាដែលមានឫកពីអកប្បកិរិយាក្រអឺតក្រទមមិនសូវគោរពឲ្យតម្លៃដល់ខ្មែរម្ចាស់ស្រុកក៏លោកហ៊ុនសែនមិនសូវជាហ៊ាននិយាយប៉ះពាល់ដល់ជនជាតិចិនទាំងអស់នោះឡើយបើទោះបីជាគេមើលឃើញថាជនជាតិចិនមួយចំនួនកំពុងបង្កអសន្តិសុខធ្វើឲ្យប៉ះពាល់សណ្ដាប់ធ្នាប់សង្គមកម្ពុជាក្តីជាក់ស្ដែងនរណាមិនដឹងថាព្រឹត្តិការណ៍ចម្លងជំងឺ COVID-19 ក្នុងសហគមន៍នៅថ្ងៃទី20កុម្ភៈដែលបានបណ្ដាលឲ្យពលរដ្ឋខ្មែរឆ្លងជំងឺ COVID-19 និងស្លាប់ជាច្រើនអ្នករហូតមកដល់ពេលបច្ចុប្បន្ននេះកើតឡើងដោយសារតែជនជាតិចិនមួយក្រុមតូចដែលគ្មានការទទួលខុសត្រូវនិងអសីលធម៌លបលួចចាក់ចេញពីមណ្ឌលចាត់តល័យស័កជួបជុំគ្នាស៊ីផឹកច្រៀងរាំចម្លងជំងឺទៅកាន់អ្នកដទៃប៉ុន្តែករណីទាំងនេះរដ្ឋាភិបាលកម្ពុជានិងលោកហ៊ុនសែនស្ទើរតែមិនហ៊ានស្ដីបន្ទោសចំពោះជនជាតិចិនដែលអសីលធម៌ទាំងអស់នោះឡើយជារួមគេសង្កេតឃើញថាលោកហ៊ុនសែនហាក់មានការប្រុងប្រយ័ត្នណាស់នៅក្នុងការនិយាយឲ្យប៉ះពាល់ទៅដល់មុខមាត់របស់ចិនបើទោះបីជាលោកធ្លាប់មិនពេញចិត្តចិនក្តីប៉ុន្តែក្នុងពេលជាមួយគ្នាគេតែងសង្កេតឃើញថាលោកហ៊ុនសែនមិនញញើតឡើយនិយាយវាយប្រហារឬរីគុណសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចដែលធ្លាប់ធ្វើសកម្មភាពគាំទ្រខ្មែរក្រហមប្រឆាំងនឹងរបបលោកហ៊ុនសែនហេងសំរិននៅក្នុងទសវត្សរ៍ឆ្នាំ1980ទាំងដែលគេដឹងថាចិនក៏បានចូលរួមសកម្មភាពជាមួយសហរដ្ឋអាមេរិកនៅពេលនោះដែរប្រការទាំងនេះហើយទើបគេមើលឃើញថាលោកហ៊ុនសែនហាក់ព្យាយាមលាក់កំបាំងការពិតនៃប្រវត្តិសាស្ត្រនិងគោលនយោបាយរបស់ចិនដែលជាអ្នកធ្លាប់គាំទ្រខ្មែរក្រហមប៉ុន្តែវាប្រហែលមិនមែនជារឿងចៃដន្យទេដែលលោកហ៊ុនសែនព្យាយាមលាក់កំបាំងរឿងមិនល្អរបស់ចិននរណាក៏ដឹងដែរថាលោកហ៊ុនសែនកំពុងយកចិនធ្វើជាបង្អែកដើម្បីការពារអំណាចរបស់លោកនិងក្រុមគ្រួសារលោកដូច្នេះបើទោះបីជាចិនធ្លាប់ជាអ្នកគាំទ្រខ្មែរក្រហមនិងធ្លាប់ជាសត្រូវរបស់លោកហ៊ុនសែនក្តីក៏លោកហ៊ុនសែនត្រូវតែលួងលោមយកចិត្តចិនដើម្បីសម្រេចមហិច្ឆតារក្សាអំណាចខ្លួនឯងក្នុងពេលដែលលោកហ៊ុនសែនកំពុងប្រឈមនឹងសម្ពាធកាន់តែធ្ងន់ធ្ងរពីប្រទេសលោកខាងលិចដោយសារតែការដឹកនាំបែបផ្ដាច់ការរបស់លោកនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington ចូលនៅនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់របស់វិទ្យុអសីស្រីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគ្រប់គ្រងរបស់លោកអ្នកនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកនាងចាំមានអ្នកស្ដាប់ឬអ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមដើម្បីជំរុញអសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសូមអរគុណជាលោកនាយកទីមេត្រីសមាជិកគណៈបកសង្គ្រោះជាតិម្នាក់គឺលោកទុំបន្ថនសុកចិត្តត្រឡប់ពីប្រទេសថៃមកកម្ពុជាវិញបើទោះបីជាលោកដឹងថានឹងត្រូវជាប់ពន្ធនាគារក៏ដោយលោកបានសម្រេចចិត្តដូច្នេះគឺដើម្បីបានរស់នៅជួបជុំក្រុមគ្រួសារនិងបដិញ្ញាទាមទារឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញចាមិត្តភ័ក្ដិនិងប្រពន្ធរបស់លោកមានការសោកស្ដាយចំពោះការចាប់ខ្លួនលោកកាលពីចុងខែកញ្ញាពីព្រោះថាលោកទុំបន្ថនមិនបានប្រព្រឹត្តបទល្មើសអ្វីឡើយ
ចាប់ពីរដ្ឋធានី Washington លោកលេងម៉ាលីរាយការណ៍ពីស្ដារជំនាញព័ត៌មាននេះលោកទុំប៊ុនថនគឺជាសមាជិកគណៈបកប្រឆាំងម្នាក់ក្នុងចំណោមច្រើនអ្នកផ្សេងទៀតដែលត្រូវបានសមត្ថកិច្ចចាប់ខ្លួនក្រោយពេលវិលត្រឡប់ទៅរស់នៅជួបជុំប្រពន្ធកូនក្នុងប្រទេសកម្ពុជាវិញប្រពន្ធរបស់លោកទុំប៊ុនថនគឺលោកស្រីសៀងលេងនៅតែទទូចសុំឲ្យរដ្ឋាភិបាលនិងតុលាការទម្លាក់បទចោទហើយដោះលែងប្តីលោកស្រីពីពន្ធនាគារដើម្បីឲ្យពួកគាត់បានវិលត្រឡប់មករស់នៅជួបជុំគ្រួសារវិញគ្រួសាររបស់លោកស្រីបានព្រាត់ប្រាសគ្នាជាង2ឆ្នាំហើយដោយសារតែការធ្វើទុកបុកម្នេញផ្នែកនយោបាយនេះលោកស្រីយល់ថាការបន្តឃុំឃ្លួនប្តីបន្តទៀតជាការបង្កើនភាពឈឺចាប់ដល់ក្រុមគ្រួសាររបស់លោកស្រីខ្ញុំមានស្នើសុំមកប្រតិភពនឹងដោះលែងគាត់មកវិញអញ្ចឹងណាបងគាត់នឹងស្នើសុំតែប៉ុណ្ណឹងឯងដើម្បីឲ្យគាត់នឹងបានរួចចេញមកក្រៅទៅយើងស្រួលធ្វើការងាររស់ស៊ីអីលោកទុំប៊ុនថនគឺជាសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិនៅសង្កាត់ផ្សារដេប៉ូ2ខណ្ឌទួលគោករាជធានីភ្នំពេញសមត្ថកិច្ចបានឡោមព័ទ្ធនិងស្ទាក់ចាប់លោកនៅមុខផ្ទះក្នុងសង្កាត់ព្រៃសរខណ្ឌដង្កោកាលពីល្ងាចថ្ងៃទី29ខែកញ្ញាហើយបញ្ជូនទៅឃុំខ្លួនក្នុងពន្ធនាគារព្រៃសរនៅថ្ងៃទី30ខែកញ្ញាការចាប់ខ្លួនពេលនោះគឺកើតឡើងបន្ទាប់ពីលោកទុំប៊ុនថនបានវិលត្រឡប់ពីប្រទេសថៃដើម្បីមករស់នៅជួបជុំគ្រួសារវិញបានរយៈពេល1ខែលោកស្រីសៀងលេងនិយាយថាលោកស្រីសោកស្ដាយណាស់ចំពោះការចាប់ខ្លួនប្តីម្ដងទៀតនេះអ្នកនាំពាក្យអัยការអមសាលាដំបងរាជធានីភ្នំពេញលោកប្លង់សុផលបានប្រាប់ក្រុមអ្នកសារព័ត៌មានតាមបណ្ដាញសង្គម Telegram កាលពីថ្ងៃទី1តុលាថាសមត្ថកិច្ចចាប់លោកទុំប៊ុនថនតាមដីការបង្គាប់របស់ចៅក្រមលោករស់ពិសិដ្ឋដែលបានផ្ដន់ទារទោសកំបាំងមុខកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2020លើសកម្មជនគណៈបកប្រឆាំងរូបនេះឲ្យជាប់ពន្ធនាគារ1ឆ្នាំ8ខែពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធនឹងការផ្ញើសារតាមមេដឹកនាំបកប្រឆាំងលោកសំរងស៊ីក្នុងការអំពាវនាវឲ្យពលរដ្ឋផ្អាកសងបំណុលធនាគារបណ្ដោះអាសន្នរហូតដល់ស្ថានភាពជំងឺ COVID-19 ធូរស្រាលនិងមានជីវភាពល្អប្រសើរឡើងវិញចាំសងធនាគារក្នុងសំណុំរឿងនេះលោករស់ពិសិដ្ឋក៏បានចេញសាលក្រមផ្ដន្ទាទោសកំបាំងមុខលោកសំរងស៊ីឲ្យជាប់ពន្ធនាគារ2ឆ្នាំនិងព្រះតេជគុណប៊ុតបន្ទិញជាប់ពន្ធនាគារ1ឆ្នាំ8ខែដោយលោកទុំប៊ុនថនដែរលោកទុំប៊ុនថនហៅសុកកើតនៅឆ្នាំ1976គឺជាកូនទី5ក្នុងចំណោមបងប្អូន7នាក់ក្នុងគ្រួសារកសិករមួយនៅភូមិកំពង់ថ្មស្រុកប្រាសាទបាឡាំងខេត្តកំពង់ធំលោកបានបញ្ចប់ការសិក្សាថ្នាក់បាក់ឌុបនៅឆ្នាំ1994លោកទុំប៊ុនថនគឺជាមនុស្សមានសន្តានចិត្តជាមួយគណៈបកប្រឆាំងហើយតែងតែជួយទ្រទ្រង់គណៈបកនេះតាំងពីដើមមកលោកបានឈរឈ្មោះជាតំណាងរបស់គណៈបក្សសង្គ្រោះជាតិក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4កាលពីខែមិថុនាឆ្នាំ2017និងជាប់ជាសមាជិកក្រុមប្រឹក្សាសង្កាត់ផ្សារដីប៉ូ2នៅក្រោយពេលតុលាការកំពូលរំលាយគណៈបក្សប្រឆាំងនៅចុងឆ្នាំ2017លោកទុំប៊ុនថនមិនបានចុះចូលជាមួយគណៈបក្សកាន់អំណាចតាមការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេហើយលោកបានប្តូរមកប្រកបរបររកស៊ីធម្មតាវិញលោកបានរៀបការនៅឆ្នាំ2018និងមានកូនប្រុសម្នាក់ដែលបច្ចុប្បន្នអាយុ3ឆ្នាំលោកស្រីសៀងលេងបញ្ជាក់ថាមុនដំបូងលោកស្រីបានជំទាស់នឹងការចូលរួមនយោបាយរបស់លោកទុំប៊ុនថនជាខ្លាំងលោកស្រីនិងប្តីតែងតែឈ្លោះប្រកែកគ្នាជាញឹកញាប់និងតែងតែហាមឃាត់លោកមិនឲ្យបញ្ចេញមតិតស៊ូផ្នែកនយោបាយឡើយប៉ុន្តែក្រោយការចាប់ខ្លួនចំនួន2លើកទាំងលើកនេះផងលោកស្រីបានផ្លាស់ប្តូរគំនិតទាំងស្រុងហើយផ្ទុយទៅវិញលោកស្រីបែរជាមានមោទនភាពចំពោះឆន្ទៈរបស់ប្តីខ្ញុំគិតថាបើគាត់មិនធ្វើបានរណាគេធ្វើបើចំនួនក្រោយអត់មានទៀតចឹងបងបើគាត់មិនធ្វើមិនចំនួនក្រោយមិនយកគំរូតាមគាត់មិនហ៊ានចឹងនៅក្រៅការរំលាយគណៈបកប្រឆាំងលោកទុំប៊ុនថនក៏ដូចជាសកម្មជនបកប្រឆាំងផ្សេងទៀតដែរគឺតែងតែបន្តចូលរួមសកម្មភាពសង្គមការចូលរួមតវ៉ានានានិងការចូលរួមសិក្ខាសាលាជាមួយលោកសំរងស៊ីនៅប្រទេសម៉ាឡេស៊ីកាលពីខែសីហាឆ្នាំ2019ជាដើមក្រោយត្រឡប់មកវិញតុលាការបានចោទលោកថាមានចេតនាផ្ដួលរំលំរដ្ឋាភិបាលសមត្ថកិច្ចបានចោទទៅចាប់ខ្លួនលោកកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2019ក្នុងពេលដែលលោកទៅទិញលក់អចលនទ្រព្យមួយកន្លែងក្នុងខេត្តសៀមរាបហើយបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញហើយចៅក្រមសម្រេចឃុំខ្លួនបណ្ដោះអាសន្នក្នុងពន្ធនាគារព្រៃសរម.1ដោយចោទពីបទរួមគំនិតក្បត់និងញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គម
លោកទុំប៊ុនថនគឺជាសកម្មជនម្នាក់ដែលហ៊ានចេញមុខតវ៉ាឲ្យមានការកែលម្អស្ថានភាពក្នុងពន្ធនាគារជាមួយសកម្មជនសង្គមនិងសកម្មជននយោបាយផ្សេងទៀតដូចជាយុវជនគង់រាយាយុវជនសួងនិពន្ធលោកប៉ាន់សុកសវណ្ណីជាដើមសកម្មជននយោបាយធ្លាប់ជាប់ពន្ធនាគារជាមួយលោកទុំប៊ុនថនគឺលោកម៉ៃហុងស្រៀងនិយាយថាលោកទុំប៊ុនថនមានភាពអង់អាចមិនចុះញោមឬចាញ់ការសម្លុតគំរាមឡើយលោកទុំប៊ុនថនតែងតែជួយយកអាសាអ្នកជាប់ឃុំជាមួយគ្នាខ្ញុំរាប់អានគាត់ខ្លាំងណាស់ដោយសារឆន្ទៈដូចគ្នាហើយគោដៅដូចគ្នាអត់ចេះក្បត់គ្នាទេទុំថនគឺមិនមានការក្បត់មិត្តភ័ក្តិក្បត់បងប្អូននេះបន្ទាប់មកនៅខែវិច្ឆិកាឆ្នាំ2019ក្រោយពេលរដ្ឋាភិបាលប្រកាសបញ្ចប់យុទ្ធនាការទប់ស្កាត់ព្រឹត្តិការណ៍9វិច្ឆិកាលោកទុំប៊ុនថនត្រូវបានតុលាការដោះលែងតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយអ្នកជាប់ឃុំនយោបាយផ្សេងទៀតដែរប៉ុន្តែលោកនៅតែសកម្មក្នុងការចូលរួមសកម្មភាពសង្គមដដែលលោកតែងតែទៅទទួលនិងលើកទឹកចិត្តដល់អ្នកជាប់ឃុំផ្សេងទៀតដែលត្រូវបានដោះលែងប៉ុន្តែការនៅក្រៅឃុំមិនយូរប៉ុន្មានតុលាការក្រុងភ្នំពេញចោទប្រកាន់លោកម្ដងទៀតពីបទញុះញង់តាមរយៈការបង្ហោះសារតាម Facebook ឲ្យពលរដ្ឋផ្អាកសងបំណុលធនាគារមួយរយៈក្នុងអំឡុងដើមឆ្នាំ2020លោកទុំប៊ុនថនបានភៀសខ្លួនទៅប្រទេសថៃមួយរយៈទោះជាទៅដល់ប្រទេសថៃហើយក៏ដោយក៏លោកតែងតែបន្តចូលរួមបញ្ចេញមតិដើម្បីទាមទារឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យដោះលែងអ្នកនយោបាយសកម្មជនសង្គមនិងលើកកម្ពស់សិទ្ធិមនុស្សមិត្តភ័ក្តិរបស់លោកទុំប៊ុនថននិងជាអ្នកជំនាញជាមួយគ្នាកាលនៅប្រទេសថៃគឺលេខាធិការគណៈកម្មាធិការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិស្រុកក្រគរខេត្តពោធិ៍សាត់លោកខុនសមនឲ្យដឹងថាលោកទុំប៊ុនថនបានចូលរួមស្ដារលទ្ធិប្រជាធិបតេយ្យតាមរយៈជំនាញរបស់លោកគឺការតែងនិពន្ធនិងច្រៀងឲ្យផលិតកម្មព្រះអាទិត្យរះនិងផលិតកម្មខ្មែរអមតៈរបស់គណៈបកប្រឆាំងលោកមិនដឹងពីមូលហេតុដែលលោកទុំប៊ុនថនត្រឡប់ទៅកម្ពុជាវិញទេតែលោកទាមទារឲ្យតុលាការដោះលែងសកម្មជនគណៈបកប្រឆាំងរូបនេះឲ្យមានសេរីភាពវិញប្រឆាំងនឹងរដ្ឋនៅផ្ដាច់ការលួងជាតិច្បាប់ព្រៃឆ្នៃចោតអពធៀបអក្រឹកជាអាចទាំងគ្មានកំហុសជន់ពីលកំណាចកាចសាហាវពួកចាប់ផ្ដំទៀតទងឃុំក្នុងព្រៃសសម្រាប់សង្គមស៊ីវិលវិញក៏ចង់ឃើញតុលាការដោះលែងលោកទុំប៊ុនថនឲ្យបានទៅរស់នៅជួបជុំគ្រួសារវិញដែរព្រោះការចាប់ខ្លួននេះគឺជាករណីនយោបាយនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតយល់ថាការចាប់ខ្លួនលោកទុំប៊ុនថនជាលើកទី2បានបណ្ដាលឲ្យសកម្មជនផ្សេងទៀតមានការភ័យខ្លាចនិងព្រួយបារម្ភមិនហ៊ានវិលត្រឡប់មកកម្ពុជាវិញអ្នកឃ្លាំមើលសិទ្ធិមនុស្សរូបនេះជំរុញឲ្យតុលាការដោះលែងលោកទុំប៊ុនថនឲ្យមានឱកាសបានទៅជួបជុំគ្រួសារនិងមើលថែកូនតូចក្នុងបន្ទុកឡើងវិញតុលាការគួរតែពិចារណាផងដែរតើតើនឹងការនៅក្រៅឃុំរបស់លោកណាដើម្បីជួយស្រុកស្រែងនិងថែទាំនៅជីវភាពគ្រួសាររបស់គាត់ណាចំណែកប្រពន្ធលោកទុំប៊ុនថនគឺលោកស្រីសៀងលេងថ្លែងថាគ្រួសារនឹងមិនចងកំហឹងឬក៏គុំគួនជាមួយរដ្ឋាភិបាលទេគឺធ្វើយ៉ាងណាឲ្យតែរដ្ឋាភិបាលនិងតុលាការព្រមដោះលែងប្តីរបស់លោកស្រីឲ្យបានមករស់នៅជួបជុំគ្នាវិញខ្ញុំបាទលេងម៉ាលីវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington លោកអ្នកស្ដាប់ជាទីមេត្រីប្រជាប្រដ្ឋនិងសង្គមស៊ីវើប្រួយបារម្ភពីជោគវាសនាតំបន់រមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រភ្នំទទុងនៅខេត្តកំពតថានឹងរងការបំផ្លិចបំផ្លាញដោយសារក្រុមហ៊ុន KHMER ដែលបានសហការជាមួយក្រុមហ៊ុនចិនធ្វើអាជីវកម្មថ្មកំបោរចាអ្នកភូមិអះអាងថាវត្តមានក្រុមហ៊ុនជាង2ទសវត្សរ៍មកនេះបានបំផ្លិចបំផ្លាញភូកទ្របជាតិឈូសឆាយដីព្រៃវាយបំបែកថ្មភ្នំនិងកន្លែងប្រតិបត្តិជំនឿរបស់ប្រជាពលរដ្ឋជាអ្នកស្រីខែសំណងមានសកម្មិកាពុស្ដាជាមួយរឿងនេះពីរដ្ឋធានី Washington តំបន់រមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រនៅតំបន់ភ្នំទទុងស្ថិតនៅក្នុងឃុំទទុងស្រុកដងតុងខេត្តកំពតគឺជាកន្លែងគោរពប្រតិបត្តិជំនឿរបស់ប្រជាពលរដ្ឋមានធនធានជីវៈចម្រុះដ៏សម្បូរបែបនិងមានប្រាង្គប្រាសាទល្អប្លែកសម្រាប់ភ្ញៀវទេសចរទៅទស្សនា
អ្នកភូមិកំពង់ព្រួយបារម្ភពីជោគវាសនាតំបន់ភ្នំប្រវត្តិសាស្ត្រមួយនេះថានឹងត្រូវបានរលាយបាត់បង់ដោយសារក្រុមហ៊ុនកំពតស៊ីម៉ែនឬខេស៊ីម៉ែនសហការជាមួយជនជាតិចិនឈរជើងជាង20ឆ្នាំមកនេះដោយមានការគាំទ្រពីរដ្ឋាភិបាលលោកហ៊ុនសែនដើម្បីធ្វើអាជីវកម្មថ្មកំបោរអ្នកស្រុកដងតុងយល់ថារដ្ឋាភិបាលផ្ដល់សិទ្ធិវិនិយោគឲ្យក្រុមហ៊ុននេះកំពុងបំផ្លាញភោគទ្រព្យជាតិធ្ងន់ធ្ងរព្រោះពួកគេសង្កេតឃើញថាវត្តមានរបស់ក្រុមហ៊ុននេះបានឈូសឆាយធនធានជីវៈចម្រុះប៉ះពាល់ដល់ទីជម្រកសត្វព្រៃនិងរំលាយភ្នំតតុងស្ទើរតែបាត់បង់រូបរាងទាំងស្រុងក្នុងដំណើរការធ្វើអាជីវកម្មកន្លងមកនេះលើពីនេះប្រជាពលរដ្ឋព្រួយចិត្តថានៅចំណុចភ្នំរូងនិងវត្តអារាមដែលមានពលរដ្ឋតែងតែប្រតិបត្តិគោរពជំនឿនិងត្រូវប្រឈមបែកបាក់ខ្ទេចខ្ទីព្រោះតែកម្លាំងគ្រឿងចក្ររបស់ក្រុមហ៊ុនវាកំទេចថ្មភ្នំជារៀងរាល់ថ្ងៃនោះពលរដ្ឋម្នាក់រស់នៅស្រុកដងតុងលោកយឹមសុភិបរៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី8ខែធ្នូថាកាលពីមិនទាន់មានវត្តមានក្រុមហ៊ុនភ្នំតតុងមានភ្ញៀវទេសចរជាតិនិងអន្តរជាតិមកទស្សនាយ៉ាងច្រើនព្រោះតំបន់នេះជារមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រព្រមទាំងមានប្រាសាទបុរាណមួយកន្លែងឈ្មោះគុហាព្រះគិរីស្រះស្រង់ឬប្រាសាទភ្នំតតុងដែលស្ថិតនៅចំណុចខាងក្នុងរូងភ្នំតតុងលោកចោតថាព្រៃឈើតូចធំជុំវិញភ្នំក្បែរតំបន់ប្រាសាទមួយចំនួនត្រូវបានក្រុមហ៊ុនបំផ្លិចបំផ្លាញរួចមកហើយដូច្នេះលោកបារម្ភខ្លាចតំបន់ភ្នំវប្បធម៌ប្រវត្តិសាស្ត្រមួយនេះនឹងត្រូវបាត់បង់រូបរាងដោយភ្នំស្ដេចគង់ក្នុងរយៈពេលដ៏ខ្លីខាងមុខនេះទៀតប្រសិនបើគ្មានក្រសួងពាក់ព័ន្ធទប់ស្កាត់បញ្ឈប់ក្រុមហ៊ុនមួយនេះតែដល់ថ្ងៃមុខក៏អាចវត្តហ្នឹងប្រហែលជាមិនអាចនៅបានអញ្ចឹងណាដោយសារកាលណាទីបាញ់ភ្នំហ្នឹងវាលុបលាយអស់ទៅវត្តហ្នឹងក៏វាតែភ្នំហ្នឹងទៀតអញ្ចឹងវាអាចមានផលប៉ះពាល់ដល់វត្តវាខ្ទាល់វាអីហើយវត្តហ្នឹងនៅជាប់ភ្នំអញ្ចឹងអ្នកទៅធ្វើបន្តទៀតវាប្រហែលជាមានក្តីបារម្ភអារឿងការធ្វើទីតាមនៅលើលោកយឹមសុភាបន្ថែមថាប្រជាពលរដ្ឋមូលដ្ឋានមិនសប្បាយចិត្តចំពោះវត្តមានក្រុមហ៊ុនមកធ្វើអាជីវកម្មនេះទេហើយពួកគេបានត្រឹមតែសោកស្ដាយធនធានធម្មជាតិដែលកំពុងឈានទៅរកការបាត់បង់ទាំងស្រុងលើពីនេះលោកបានបញ្ជាក់ថាក្រៅពីមានព្រៃឈើជាមូលបៃតងនិងប្រាសាទបុរាណនៅចំណុចចង្កេះភ្នំតតុងក៏មានទីវត្តអារាមមួយកន្លែងឈ្មោះវត្តកោះតុងដែលជាកន្លែងប្រជាពលរដ្ឋតែងតែប្រតិបត្តិគោរពជំនឿប៉ុន្តែបច្ចុប្បន្នពុំសូវមានប្រជាពលរដ្ឋទៅធ្វើបុណ្យទានព្រោះតែសកម្មភាពក្រុមហ៊ុនបង្កសម្លេងរំខាននិងបារម្ភពីបញ្ហាសុវត្ថិភាពដោយសារកំទេចថ្មចេញពីការដ្ឋានក្រុមហ៊ុនកាលពីចុងខែមករាឆ្នាំ2021លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញអនុក្រឹត្យមួយស្តីពីការបង្កើតតំបន់បេតិកភណ្ឌធម្មជាតិភ្នំតតុងនិងភ្នំតូចដែលមានផ្ទៃដីទំហំជិត100ហិកតាមានទីតាំងនៅក្នុងស្រុកដងតុងនិងស្រុកបន្ទាយមាសដើម្បីការពារទូនីតិក្នុងប្រព័ន្ធអេកូឡូស៊ីសម្រាប់ប្រយោជន៍មនុស្សគ្រប់ជំនាន់និងកម្រិតដល់ការប្រើប្រាស់ធនធានជីវៈចម្រុះធនធានធម្មជាតិនិងធនធានវប្បធម៌ចំណាយពលរដ្ឋម្នាក់ទៀតរស់នៅឃុំតតុងថ្លែងសុំមិនបញ្ចេញឈ្មោះខកចិត្តចំពោះរដ្ឋាភិបាលដែលបណ្ដេតបណ្ដោយឲ្យក្រុមហ៊ុនបរទេសមានវត្តមានក្នុងតំបន់បេតិកភណ្ឌធម្មជាតិលោកបន្តថាប្រសិនបើក្រុមហ៊ុននៅតែបន្តធ្វើអាជីវកម្មធនធានធម្មជាតិប្រាសាទបុរាណនិងរងការបំផ្លិចបំផ្លាញដោយសារតែការរឋានក្រុមហ៊ុនស្ថិតនៅមិនឆ្ងាយពីតំបន់ប្រាសាទនិងវត្តអារាមពលគឺការរឋានបាញ់ថ្មភ្នំស្ថិតនៅចំណុចខាងលើភ្នំដែលមានចម្ងាយប្រមាណ200ម៉ែត្រពីតំបន់រូងប្រាសាទបុរាណនិងទីវត្តអារាមស្ថិតនៅតំបន់ខាងក្រោមនៃទិសខាងជើងភ្នំតតុងការព្រួយបារម្ភនោះយើងវាព្រួយហើយមកប៉ុន្តែយើងមិនដឹងនិយាយកើតហ្នឹងនិយាយកំកើតដែរពីព្រោះអាញាធរក៏ខ្មែរដែរប៉ុន្តែគាត់មិនហ៊ានតបអាផងជាបរិបទណាស់ហ៊ានគឺមានអាញាបានគឺសម្បត្តិធម្មជាតិរបស់ដូនតាយើងណានាក៏វាស្ដាយដូចតែគ្នាហ្នឹងប៉ុន្តែការគេធ្វើមានអាញាបានគេធ្វើទៅហ្នឹងរឿងរបស់គេទៅក្រៅពីនេះក៏មានទីតាំងបុរាណមួយចំនួនទៀតដែរដូចជាស្រះទួលកន្លែងលោស្លោដែកនាសម័យបុរាណលោដុតកំបោរនិងផ្លូវទឹកដែលធ្លាប់បានបម្រើវិស័យទេសចរក៏កំពុងរងការគំរាមកំហែងពីសំណាក់ក្រុមហ៊ុនចិនដែលមានទំនាក់ទំនងជាមួយអ្នកមានលុយមានអំណាចធ្វើអាជីវកម្មជាបន្តបន្ទាប់បុរសដដែលបន្ថែមថាពលរដ្ឋព្រួយបារម្ភថាប្រសិនបើថ្ងៃអនាគតតំបន់រមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រមួយនេះបាត់បង់ដោយក្រុមហ៊ុនឈ្មួញបរទេសធ្វើអាជីវកម្មវាជារឿងគួរឲ្យសោកស្ដាយព្រោះនៅខាងក្នុងរូងភ្នំប្រាសាទបុរាណមួយនេះបានបន្សល់ទុកនៅវត្ថុបុរាណមួយចំនួនដូចជាសសរពេជ្រសិវលិង្គប្រកេះថ្មបុរាណរូបបដិមាឈរដងខ្លួនត្រឹមស្មានិងជើងទម្រថូលោហៈធាតុរបស់ប្រាសាទ
Vật chú ở dì xe rây bàn phía dìm tẹt tông xong cả bọ sài bị áp bí bàl khát cầm bọt lục màu thờ nấn, nâng nẹ nôm bị cử xuông bà rì than lục nệt phẹt trà. Bàn tay tù đồ sạp hai châu chỉ tràn đóng, khám biên nẹ tật tuôn nơi thang ngay tì bàm bay khai thân nụ. Bàn tay nẹ nôm bị cử xuông bạp thoa nâng vị chất xa lập bạ. Lục lông bồn ná xe rây vắt, miên bà sạc thác kàl bì chân nằm bì bọn áp bàm buồn. Bàn tay chùm niên có thô lọp bàn bọn tay cả thua chỉ vừa cam robot cầm hồn nỉ miền cả chlong ăn trả cơ xuống đâm bay sọc xa pi pol pa pol parithan nâng bình chia cả pa tung kịch prasad bồ rán tăng pi chnam pi pon đập ra mũi mộng lệ phạm đáp về thiên cá mới cho nãy mình đồn biến dương thời ta ở quạt chụp prasad chụp ấy như chưa có ló mắt phơi chân đó bọn mình cho mạch thử mạch bây giờ không miền cho bạc miền tự lọp nhân dân thưa màu rồi ấy bọn mình làm nó bọn bảy nay dân chia bán dân chia ấy chân tự cái ao thưa phơi tới thưa tới chụp ba bữa sáng dân mình quạt cái đôi kia khăn dân ao sơn cọt áo xong rồi trả cho xong sơn thang kia cho sạp kia xong tới tập ba tới thang lý dân mình thử quạt dần đôi chân kia thà ตัวเชียงนานในยุโรปตัวตัวบรรทุกสถิมนุอังกาลิกาโดลูกออมสมาร์ตยุลธาการทั่วอาชีวกรรมโดยปราบปราเครื่องจะทมถมสำหรับรมเลี้ยทมอพนมทั่วอาชีวกรรมนึ่งเมียนพอลปะปอลดาวดำบอลรุงประสาทโบราณทุนทงอลูกบรรทออทารทาพิบาลกัวหน้าแต่ศอกซาปีดำบอลอภิวัตไอบานอัดอันมุดหนึ่งเอากรมหุ่นทั่วอาชีวกรรมกับใบดำบอลบับปะทอประวัติศาสตร์ได้ประชมกับบำเพ็ญบำเพ็ญขนงทั้งง่ายอนาคตอันยาเท่ามือทานกระโดยเชียงยาเท่าเกี่ยวป้อนหัวตะปิ่นเม็ดมือทะเลกาวินิโยกหรือก็กรมหุ่นแต่วินิโยนั่งท่าพิอาจปะวัติดาวเปติกระพรโบราณหรือว่าจีบจีนนั่งได้เต็มถึงทอนคลายบางแต่สำคัญคือการไปโยกทุกทิศได้แต่นมในวัยนั้นหรือก็นมแต่ปักพอสำหรับเปติกระพรบักจีบหนึ่งได้ขยันเท่าหอยหนึ่งประชาบันแต่เปียกพอหนึ่งอ๋อกูตัดสินเนี่ยสระเดียงคณีนี่เนี่ยสำหรับสำรวจในสมาคมอาร์ตฮอกประจำคายกัมปอดลูกยนต์พอลีเตรียมเตี๋ยรถทาพิบาลจะตรวจปีนัดเนินบอลนุบันไทม์เตี้ยหนึ่งเต้าเมียนวิเทนกาแจ่แหละขนงกรมรัตนามุ้ยดำใบกรบกรองทนเทียนทอมจิตขนงดำบอลอาเพระลูกบรรทออเทียท้าพนมมวยจำนวนในขนงสระดองตรงบานร่องพอลปักปอลรุ่ยหมกหายโดยจิพนมสไลกงเตร่รอเลี้ยโดยซาแต่เมียนอาชีวกรรมทมอกำบ้าโดยชนะลูกบารมท้าในดมบอลพนมประวัติศาสตร์ประสาทโบราณหนึ่งร่องกาบังพลายบังพลายในทางไงหมกขณะวัดเมียนกรมหุ่นกำปองทัวอาชีวกรรมบังทมอพนมสเตอร์เรียงรอทางไงอันยาโทดันได้รู้ก่อนตีเป็ดก้อนดูกรีระทายบ้านโลกูแต่เมียนติกิจการกาคาเปียตะเลือสมบัติเกียร์ปฏิกปอนได้จะเติร์ดแต่เมียนเอาวิธีการกาคาเปียต้องกับรัตนามุยและกับออมเมียนพอปะก้อนบัวกะล้อมเอาได้กาได้ปลิดพลายไอ้พนมไปเซมเซยังแบบเมียนกาบัดมองนั้นคือเคยทำเมียนกาเจงเชียร์ยาบ้านไอ้เจงเชียร์ยังปัตย์จังในขนมจำนวนนามวยได้เชียร์กับหลายอัตระเพียงเราแต่เมียนกาคาเปียแต่งออกนี่รวมกาคาเปียแต่งออกนี่ฉบับพมบ้านชนำปีปอนมวยเมตราดับประมวยชายถัดตรอบซาเทรนาดับบอรอดมันไอ้ลวดโดบานเตะหายตรอบกรรมสุดแต่งนู้มันไอ้กำนัดอัญญาอยู่ก้าบานเลยจันทร์ชมคายสุน้องวัชิวอาซิซิไรเรกาปิรัตนีวอชิงตันจัดจิบันตาตะเตียดนี้เนียงขย่มไม้สุดเทียนนี้สมจูนปอดมีนบัญจับลงในนิติเมตรีรัฐาภิบาลสหรัฐอเมริกสำรับดักตนกรรมบันทายเมื่อรัฐาภิบาลลูกคนแสนรัฐบัตรการลู่อาวุธนั่งสัมเพรายุทธีอักกัมพูชีได้สร้างปัญหาสัตว์มนุษย์อำเภอปกรลุยนั่งกำนันอัตโปยุทธีจันในประเทศกัมพูชี
ការយាល័យឧស្សាហកម្មនិងសន្តិសុខនៃក្រសួងពាណិជ្ជកម្មអាមេរិកឲ្យដឹងក្នុងសេចក្តីសម្រេចដែលផ្សាយកាលពីថ្ងៃទី8ខែធ្នូថាការបន្ថែមទណ្ឌកម្មរដ្ឋបတ်ការលក់អាវុធនិងសម្ភារៈយោធាឲ្យកម្ពុជានេះគឺដើម្បីឆ្លើយតបទៅនឹងការកើនឡើងនៃឥទ្ធិពលរបស់យោធាចិនកាន់តែខ្លាំងនៅក្នុងប្រទេសកម្ពុជាអាមេរិកសង្កត់ធ្ងន់ថាសកម្មភាពបែបនេះកំពុងធ្វើឲ្យទន់ខ្សោយនិងគំរាមកំហែងដល់សន្តិសុខក្នុងតំបន់ព្រមទាំងការឡើងនៅអំពើពុករលួយនិងការរំលោភសិទ្ធិមនុស្សដែលប្រព្រឹត្តដោយរដ្ឋាភិបាលកម្ពុជាក្រៅពីការសម្រេចហាមការនាំចេញសម្ភារៈយោធារបស់អាមេរិកច្រើនមុខទៅកម្ពុជានេះទណ្ឌកម្មនេះក៏មានទាំងការហាមការផ្ទេរសម្ភារៈយោធាទាំងនោះនៅក្នុងប្រទេសកម្ពុជាផងដែរប្រសាទសម្ដេចក្រមព្រះនរោត្តមរណរដ្ឋត្រូវបានធ្វើពិធីថ្វាយព្រះភ្លើងកាលពីព្រឹកថ្ងៃទី8ខែធ្នូប្រសាទរបស់ទ្រង់ត្រូវបានដង្ហែចេញពីព្រះដំណាក់ចាស់មកកាន់ព្រះមេរុមុខវត្តបទុមវតីរាជធានីភ្នំពេញដើម្បីធ្វើពិធីថ្វាយព្រះភ្លើងចាប់ព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីបានយាងជាអធិបតីក្នុងពិធីនេះដោយមានការយាងនិងអញ្ជើញចូលរួមពីព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុរាជវង្សានុវង្សលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានប្រតិភូលោកសាយឈុំប្រធានរដ្ឋភិបាលលោកហេងសំរិនមេដឹកនាំបពប្រឆាំងលោកកឹមសុខាព្រមទាំងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលក្រុងភ្នំពេញមន្ត្រីរាជការនិងប្រជាប្រដ្ឋជាច្រើនអ្នកទៀតចូលរួមដង្ហែប្រសពតាក់ទងនឹងស្ថាបនិកគណៈបពបេដងជាតិលោកសៀមភ្លុកថាលោកនឹងចូលរួមក្នុងសវនាការនៃតុលាការកំពូលករណីប្តឹងក្រសួងមហាផ្ទៃដែលបានបដិសេធមិនចុះបញ្ជីឲ្យគណៈបពលោកតាមការកំណត់របស់តុលាការតាមមន្ត្រីសង្គមស៊ីវិលធ្វើការងារផ្នែកបោះឆ្នោតថាការប្តឹងផ្តល់នេះគឺជាសិទ្ធិរបស់គណៈបពបេដងជាតិក្នុងការស្វែងរកយុត្តិធម៌ជាលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចា៎យើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎នាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីស្រីសូមអរគុណនិងសូមជម្រាបលា